ម្ដេចនាយករដ្ឋមន្ត្រីព្រមទាំងលោកជំទាវកទេប្រឹកបណ្ឌិតកទេប្រឹកបណ្ឌិតបាទគឺលោកទាំងពីរបានអញ្ជើញទៅកាន់បិណ្ឌទី9នៅវត្តចម្ពោះក្អែកនេះព្រឹកថ្ងៃទី6ខែតុលានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកជំទាវកទេប្រឹកបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជារួមទាំងក្រុមគូសាបានអញ្ជើញទៅកាន់បិណ្ឌទី9នៅវត្តចម្ពោះក្អែកដែលមានទីតាំងស្ថិតនៅក្នុងភូមិចម្ពោះក្អែកសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពៅនៅក្នុងឱកាសនោះសម្ដេចនឹងក្រុមគូសាបានរាប់បាតនិងប្រគេនបច្ច័យតយទានដល់ព្រះសង្ឃប្រមាណជាង200អង្គរួមទាំងតាជីដូនជីជាច្រើនអ្នកទៀតរហូតមកដល់ពេលនេះពុំទាន់មានក្រុមមន្ត្រីណាម្នាក់បញ្ជាក់ឲ្យដឹងឡើយទេថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលកាន់បិណ្ឌប្រមាណវត្តហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងអំឡុងភ្ជុំបិណ្ឌធំសម្ដេចនឹងពុំមានវត្តមាននៅក្នុងប្រទេសឡើយនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសដែលបញ្ជាក់ថាសម្ដេចនឹងអញ្ជើញទៅក្រៅប្រទេសបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិរបស់កម្ពុជាបានឲ្យដឹងថាតបតាមការអញ្ជើញរបស់រដ្ឋាភិបាលចិនគឺសម្ដេចតេជោហ៊ុនសែននិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាអញ្ជើញទៅចូលរួមវេទិកានិងសន្និសីទមួយចំនួនដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី12ដល់ថ្ងៃទី17បាខែតុលាឆ្នាំ2015នៅទីក្រុងម៉ាកាវនិងទីក្រុងប៉េកាំងសេចក្តីប្រកាសនោះបានបញ្ជាក់ថាគណៈប្រតិភូដែលអមដំណើរសម្ដេចរួមមានបណ្ឌិតអាដាមបណ្ឌិតសភាចារសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីអាដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរអាដាមប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍រួមទាំងសមាជិកដទៃទៀតនៃរាជរដ្ឋាភិបាលកម្ពុជាបាទ